ស្រូវចុះថោកមិនគិតដោះស្រាយទៅដោះស្រាយរឿងឲ្យម៉ាស៊ីនច្រូតច្រូតចុះតម្លៃហើយចុះដល់ណាទៀតអបងអើយគ្នាច្រូតមហាតា20ម៉ឺនឬហើយមហាតា20ម៉ឺនតកងអឺអ្នកច្រក50000ហើយអឺចំណែកមេការ20000 70000 70000មួយសុទ្ធអស់ថាអ្វីតែកន្លះកានចុះ50000ទៀត ប្រហែលហើយ120,000 120,000នៅបាយទឹកនៅភេសជ្ជៈទៀតហើយផងអត់ឲ្យគ្នាសល់ធ្វើម៉ាស៊ីនធ្វើអីខ្លះទេអីអូ Oh my god មិនដោះស្រាយរឿងឲ្យស្រូវវាឡើងថ្លៃទៅឲ្យស្រូវបាន1000ទៅ1000 1100ឬក៏950ដូចឆ្នាំមុនក៏វាគ្រាន់ដែរអានេះស្រូវថោកឯងមកបថោកតម្លៃម៉ាស៊ីនច្រូទៀតហើយមិនបើស្រួលយ៉ាងមិនស្នើឲ្យមកសុទ្ធមិនស្នើឲ្យគ្រឿងបន្លាស់គេបញ្ចុះថោកដែរទៅជីអីឲ្យថោកដែរទៅនេះOK សុំប៉ុណ្ណឹងចុះយោបល់មានប៉ុណ្ណឹងមិនមែន។